บ่คือบ่ให้บ่คือชื่อมื้อนี้คือได้บ่ไปจังไม่ยอมให้มาให้บ่อ๋อมื้อแต่ดนตรีให้โซนมา 3 ແລະບໍ່ແນ່ທາງໃນຕ່າງອາແຕ່ມ່ອງບໍ່ນະອີກລອງກະນຶນະນະອັນນີ້ກະນຶນະບໍ່ນະຕອດອັດທາງໃດແຄະແນ່ນຶງອ້ອມບໍ່ນະທາງໂອຢິດຖ້າໄມຖ້າໄມດັບເບີຖ້າໄມບໍ່ບໍ່ອ້ອນຈ້າອารมณ์ຈັບມັນດັນຕີໂຊນມາໄພ 3 ປໍຄົມໃຫ້ລົງໂດຍອາລີຮູ້ອັນນັ້ນແຫຼະອາໝາຍຈັ່ງບໍ່ອາໝາຍຕ້ອງບໍ່ បបោចារ៉ាប់អីជិះមើលតបបានលើសារពីពោសម្រាប់កែកសាំងសួរគឺមិនចង់បានតរិនទីដែលស្អាតអូយតបស្គាល់មកនេះតបអីមួយនេះតបអត់ចង់ដឹងស្អាតហ្នឹងបងណាមកជុំនិយាយទៅនៅអូរីជីណលអស់ខ្លាញ់គោមិនគឺនឹងចឹងអស់ 46 ឯកសារ 2 លក្ខភាសាសមត្ថភាពតោយកឡានឈីបានតែម្ដងខូចCPC នៅខេត្តណាណាខេត្តណាយកបានអស់23 ខែក្រុងយើងមិនហៀបហបអីច្រើនទេព្រោះឡានដែរដែរទេគាត់ដឹងថាហ្នឹងថ្មីទៅបានហើយហើយបងមានឡានភេទចឹងអាចចង់លក់ដូចបងប្រុសចឹងយកមកខ្ញុំទិញចូលអស់ឡានស្អាតចឹងតម្លៃជូនមួយអែមតែម្ដងហើយឡានធានាសំណុំចឹងបងខ្លាញ់គោមិនគឺនឹងចឹងអស់និយាយថាអត់ឲ្យបងប្អូនខកអំណងទេចាប់អារម្មណ៍ដូចសាក់មាន 3 សារទេគាត់លុយឲ្យលើហ្នឹង